ទស្សនកម្មពុជាតាមរយៈការបង្ហាញអំពីតំបន់ទេសចរមួយចំនួននៅក្នុងប្រទេសកម្ពុជាដោយសារតែយើងចាប់ផ្ដើមបើកដំណើរការនៅតំបន់ទេសចរនៅក្នុងប្រទេសកម្ពុជាឡើងវិញហើយក៏ស្របទៅនឹងតំបន់ទេសចរទាំងអស់នោះបានត្រៀមខ្លួនរួចជាស្រេចដើម្បីទទួលភ្ញៀវទេសចរនៅក្នុងស្រុកដើរលេងកំសាន្តប៉ុន្តែក៏រៀបចំបើកដោយមានការប្រុងប្រយ័ត្នខ្ពស់ផងដែរទប់ស្កាត់ការឆ្លងកូវីដ-19 យើងទៅមើលនៅឯខេត្តកំពតចាគឺនៅតំបន់ព
ន្ធផ្លូវទឹកតភ្ជាប់ទៅកាន់សមុទ្រព្រែកកំពតបានក្លាយទៅជាកន្លែងជិះទូកទេសចរកំសាន្តដ៏ទាក់ទាញនាពេលល្ងាចនិងពេលយប់បច្ចុប្បន្នតំបន់សងខាងព្រែកមាត់ព្រែកកំពតបានក្លាយទៅជារមណីយដ្ឋានបឹងកាឡូរីសតរចនាតាមបែបបរទេសនិងបែបខ្មែរបុរាណគួរឲ្យចង់សម្រាកកំសាន្តនាពេលបច្ចុប្បន្ននេះដោយសារតែបញ្ហា COVID-19 បានធ្វើឲ្យខេត្តកំពតមិនសូវសម្បូរភ្ញៀវទៅកំសាន្តដូចមុនទេក៏ប៉ុន្តែគេសង្កេតឃើញថាសកម្មភាពនៃការរៀបចំទីកន្លែងសម្រាកលំហែនៅតែបន្តជាហូរហែទាំងការរចនាកាយលំអពង្រីកបន្ថែមនិងការសាងសង់បង្កើតថ្មីពិសេសគឺតំបន់សងខាងជាប់មាត់ព្រែកកំពតតែម្ដងការកសាងថ្មីនិងការកែលម្អទីកន្លែងសម្រាប់កំសាន្តក្នុងបំណងដើម្បីបំរើដល់ការសម្រាប់លំហែរបស់ទេសចរពេលបញ្ហា COVID-19 បានធូរស្រាលដើម្បីទៅដល់តំបន់មាត់ព្រែកកំពតគឺត្រូវធ្វើដំណើរពីផ្សារកំពតឆ្លងស្ពានថ្មីទៅត្រើយខាងលិចហើយដល់រង្វង់មូលទឹករលកបត់ស្ដាំទៅរហូតដល់រមណីយដ្ឋានទឹកឈូគេនឹងឃើញកន្លែងសម្រាប់លំហែរមណីយដ្ឋានអមតាមមាត់ចាអមតាមផ្លូវជាប់នឹងមាត់ព្រែកដែលទើបបង្កើតថ្មីនិងកំពុងកែលម្អពង្រីកបន្ថែមមិនតិចជាង20កន្លែងនោះទេហើយការបង្កើតនេះគឺសម្រាប់ភ្ញៀវក្នុងស្រុកផងក៏ដូចជាភ្ញៀវបរទេសផងកន្លែងទាំងនេះគឺមានផ្ដល់សេវាទេសចរជាច្រើនទាំងអាហារបារការលេងកីឡាលើទឹកព្រែកដូចជាការជិះកាយ៉ាក់ការជិះម៉ូតូទឹកទាទឹកនិងជិះទូកកំសាន្តខ្នាតតូចលក្ខណៈគ្រួសារជាដើមប៉ុន្តែបើគេធ្វើដំណើរពីផ្សារកំពតទៅដល់គោលស្ពានថ្មីនិងបត់ស្ដាំទៅរហូតដល់ស្ពានចិនវិញគេនឹងឃើញនៅតំបន់រមណីយដ្ឋានកន្លែងសម្រាប់លំហែអាហារដ្ឋានផ្សាររាត្រីរីសតឬក៏បឹងកាឡូដ៏ស្រស់ស្អាតជាច្រើននៅលាក់ខ្លួនក្នុងព្រៃចាក់និងចំការដំណាំហូបផ្លែរបស់ប្រជាពលរដ្ឋជាប់នឹងមាត់ព្រែកមិនចាញ់ត្រើយខាងលិចដែរបើទោះជាផ្លូវមិនទាន់ល្អប៉ុន្តែនៅតំបន់នោះគឺមានភាពទាក់ទាញនិងការរៀបចំបានស្អាតដែលឡែកកាន់តែពិសេសជាងនេះទៅទៀតតំបន់ព្រែកកំពង់ត្រូវបានអភិវឌ្ឍថ្មីគឺទេសចរអាចធ្វើដំណើរពីចំណុចសាលាខេត្តកំពតទៅភាគខាងកើតរហូតដល់កំពង់ផែទេសចរអន្តរជាតិឬក៏អ្នកស្រុកក៏និយមហៅថាកោះស្មៅក៏មានកន្លែងសម្រាប់លំហែមិនតិចជាង15កន្លែងដែរដែលបច្ចុប្បន្នគឺបាននឹងកំពង់បើកទ្វាររងចាំទទួលភ្ញៀវទេសចរនៅទីនោះគឺបានផ្ដល់នូវសេវាកំសាន្តច្រើនដូចជាស្ទូចត្រីជិះទូកកំសាន្តទស្សនាព្រៃកោងកាងជិះកង់កំសាន្តតាមវាលស្រែអំបិលដែលនៅជាប់នោះនឹងមានទេសភាពស្អាតពេលថ្ងៃរះនិងពេលថ្ងៃលិចសមបំផុតសម្រាប់ថតរូបអនុស្សាវរីយ៍ដោយការត្រៀមលក្ខណៈទាំងអស់នេះហើយទើបបានជារដ្ឋបាលខេត្តនិងមន្ត្រីជំនាញរំពឹងថាក្រោយកម្ពុជាអាចទប់ស្កាត់និងលុបបំបាត់នូវជំងឺ COVID-19 បាននោះភ្ញៀវទេសចរនឹងទៅកំសាន្តខេត្តកំពតមិនតិចជាង2លានអ្នកទេនៅក្នុងមួយឆ្នាំនោះ